ជារោគពេលវេលារៀបការមិនទាន់បានក្តីដែលសោកសមវតីនិងកំឡោះសង្ហាលីបាហេតដែលជាកីឡាករខ្សែការពារក្លឹបបង្កេតពិតជាស្រឡាញ់គ្នាខ្លាំងសូម្បីតែថ្ងៃកំណត់របស់ដៃគូខ្លួនក៏សោកសមវតីពោលពាក្យយ៉ាងផ្អែមល្ហែមចាក់ទឹកម្លេចគូកំណត់បរិសង្ហាលីបាហេតឆ្នាំនេះមិនមានអ្វីធំដុំទេហើយសោកសមវតីដែលជាដៃគូស្នេហ៍ក៏មិនបានរៀបចំអ្វីពិសេសសម្រាប់មនុស្សជាទីស្រឡាញ់របស់ខ្លួនដែរដោយនាងបានត្រឹមតែផ្ញើសារបង្ហាញពីទឹកចិត្តដែលខ្លួនមានដែលសានុមានខ្លឹមសារថា Happy Birthday My Babe សូមនិយាយតាមបន្តិចហើយចាំជូនពរនិយាយតាមត្រង់បានឆ្លងខួបបងមកច្រើនឆ្នាំហើយពិតជាលឿនមែនតែអូនគិតថាវាលឿនព្រោះសុទ្ធតែជាពេលដែលមានក្តីសុខនិងពោពេញទៅដោយអនុស្សាវរីយ៍ល្អល្អអរគុណដែលតែងតែផ្ដល់ការស្រឡាញ់ស្មោះត្រង់ទុកចិត្តនិងរឿងជាច្រើនទៀតជូនពរបងមានតែរឿងសប្បាយចិត្តការងារច្រើនសូមបានបងខ្លាចជាការប៉ັດគ្រប់យ៉ាងសុខភាពល្អសំខាន់គឺយើងទាំងពីរអាចសើចជាមួយគ្នារហូតដល់មានស្នាមជ្រួញសារនេះបានធ្វើឲ្យអ្នកគ្រប់គ្រងជូនពរអ្នកទាំងពីរមានសុភមង្គលនិងមានដំណឹងល្អឆាប់ឆាប់មកទល់ពេលនេះចំណងស្នេហ៍សុខសមវតីនិងកីឡាករលីបាហេតមានរយៈពេលជាង4ឆ្នាំហើយតែអ្នកទាំងពីរនៅពុំទាន់ដឹកដៃគ្នាចូលរួមការទៅតាមប្របីនេះទៀតចំពោះរឿងនេះសោកសមវតីមិនមានការខ្វាយខ្វល់ឡើយដោយនាងបាននិយាយថានាងធ្លាប់បានឆ្លងកាត់ជីវិតគូមិនសមបំណងម្ដងរួចទៅហើយហើយក៏មិនចាប់អារម្មណ៍រឿងរៀបការម្ដងទៀតដែរអ្វីត្បិតតែពលពាក្យបែបនេះក្ដីសោកសមវតីនិងលោកលីបាហេតក៏បានឲ្យចាក់ទុំគុនគូរកវេលាល្អដើម្បីរៀបចំពិធីផងដែរគ្រាន់តែពេលវេលាមិនទាន់មកដល់គូរំលឹកផងដែរថាសោកសមវតីបានផ្អាកអាជីពសម្ដែងយូរឆ្នាំមកហើយទើបតែថ្មីៗនេះនាងបានវិលត្រឡប់មកកាន់អាជីពនេះឡើងវិញដោយនាងបានថតរឿងថ្មីឲ្យផលិតកម្មមួយស្ថិតនៅក្នុងតំណែងតួឯកស្រីដដែលចំណែកស្នាដៃសម្ដែងរបស់នាងនៅតែល្អរកគូប្រដូចគ្មាន